សូមបងប្អូនប្រជាពលរដ្ឋជនរួមជាតិទាំងអស់ចូលរួមអនុវត្តវិធានការការពារ COVID-19 ដូចខាងក្រោម 3 ការពារ 1. ពាក់ម៉ាស់នៅកន្លែងសាធារណៈ 2. លាងដៃជាមួយសាប៊ូ អាល់កុល ឬ gel 3. រក្សាគម្លាតសុវត្ថិភាពសង្គមនិងសុវត្ថិភាពបុគ្គលពី1ម៉ែត្រកន្លះឡើងទៅឲ្យបានគ្រប់គ្នាគ្រប់ទីកន្លែង 3 កុំ 1. កុំចូលទៅកន្លែងបិទជិតគ្មានខ្យល់ចេញចូលនិងប្រើម៉ាស៊ីនត្រជាក់ច្រើនពេកត្រូវរកកន្លែងដែលមានខ្យល់ចេញចូល 2. កុំទៅកន្លែងមានមនុស្សច្រើនកក 3. កុំប៉ះពាល់គ្នាកុំចាប់ដៃគ្នាកុំគៀកស្មាគ្នាកុំអោបគ្នាជាដើម 2. ចូលរួម 1. ចូលរួមក្នុងយុទ្ធនាការទទួលវ៉ាក់សាំងប្រឆាំង COVID-19 2. ប្រើ QR Code Stop COVID ដើម្បីទប់ស្កាត់ការរាតត្បាតសូមចូលរួមអនុវត្តវិធានការការពារ COVID-19 ទាំងអស់គ្នាដើម្បីខ្លួនយើងគ្រួសារយើងនិងប្រទេសជាតិយើង